ចាសសួស្តីបងប្អូនទាំងអស់គ្នាវីដេអូនេះផងដែរនេះខ្ញុំមកណែនាំអំពីប្រភេទតុការិយាល័យដែលយើងមាន2ខ្នាត2ទំហំឲ្យបងប្អូនងាយស្រួលក្នុងការជ្រើសរើសផងដែរចាសម្រាប់យើងតុខាងនេះគឺយើងមានខ្នាត1ម៉ែត្រ2បងប្អូនចាហើយសម្រាប់ខាងនេះវិញគឺយើងមានខ្នាត1ម៉ែត្រ4ចាសម្រាប់ប្រភេទតុទាំងពីរហ្នឹងគឺជាផលិតផលរបស់ថៃសុទ្ធ 100% បងប្អូនចាដែលមានកម្រាស់សាច់ដែកដល់ទៅ 7C បងប្អូនចាអញ្ចឹងសម្រាប់ខ្នាត1ម៉ែត្រ2នេះគឺយើងមានជាមួយនឹងកែកធំមួយបងប្អូនហើយនឹងកែកតូចចំហៀងនេះគឺមាន3បងប្អូនចាបងប្អូនអាចកលេចមើលបានបងប្អូនចាសម្រាប់ប្រភេទទឹកថ្នាំវិញគឺទឹកថ្នាំល្អចាសម្រាប់ប្រភេទខ្នាត1ម៉ែត្រ4វិញគឺយើងមានជាមួយកែកចំហៀងនេះ3ហើយកែកប្រឡោះកដាលនេះ1ហើយកែកគៀនខាងនេះគឺមានដល់ទៅ3ដូចគ្នាអញ្ចឹងសម្រាប់ខ្នាត1ម៉ែត្រ4ហ្នឹងគឺយើងមានកែកទាំងសងខាង2បងប្អូនចាហើយកែកធំកដាលហ្នឹង1ចាចាបងប្អូនទាំងអស់គ្នាបើសិនជាបងប្អូនទាំងអស់គ្នាមានតម្រូវការចង់យកទៅប្រើប្រាស់ឬមួយក៏លក់បន្តបងប្អូនអាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទទាំងពីរខ្សែឬមួយក៏ឆាតចូល page បានចាសូមអរគុណ